បាទជម្រាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះខ្ញុំចង់បង្ហាញពីដសារខ្ញុំទទួលបានវីដេអូឃ្លីបពីបងតូចពីអ្នកម្ដាយរបស់គាត់កំពុងតែអង្គុយបេះបន្លែដើម្បីធ្វើសឡបហើបាទដែលមានស្អំមានជាពិសេសការអីគេហៅការចំហួយខ្ញុំមិនដែលឃើញនៅនេះបាទឥឡូវនេះខ្ញុំចង់និយាយពីស្ថានភាពសុខភាពគាត់បន្តិចដសារ អំស្រីគាត់បានក្រនមកពីអាការៈរោគគាត់ខ្លះហើយប៉ុន្តែពេទ្យគេថាមិនតន់ជាទេដោយសារគាត់មានគ្រូតម្រង់នោមទឹកនោមផ្អែមអញ្ចឹងណាបាទហើយគាត់ថាពេទ្យគេអត់ទាន់ហ៊ានវះកាត់គាត់បាទអញ្ចឹងខ្ញុំក៏សប្បាយចិត្តរីករាយណាស់ដែរដែលឃើញគាត់មានសុខភាពរៀងក្រនមកវិញអញ្ចឹងណាបាទអញ្ចឹងសូមអញ្ជើញតែមើលវីដេអូឃ្លីប របស់គាត់របស់គ្នាពុកម៉ែបាទវីដេអូដែលគាត់កំពុងអង្គុយបេះបន្លែណាបាទសូមអញ្ជើញបាទបាទមិនដែលខ្ញុំគាត់បន្លែធម្មជាតិអត់ហ៊ានហូបរបស់គីមីទៀតទេឥឡូវស្លឹកព្រិចអានេះស្លឹកព្រិចអានេះស្លឹកអំ បាទអានេះផ្កាចហួយផ្កាចហួយបាទហ្នឹងហើយផ្កាចហួយផ្កាចហួយមានរៀងបែបនេះគេហៅថាផ្កាចហួយតែប្រយ័ត្នច្រឡំផ្កាអីផ្សេងទៀតផ្កាអីផ្សេងទៀតក៏ដូចនេះដែរដូចជាផ្កាចហួយដែរដូចជាផ្កាពទាលជាដើមបាទហូបមិននេះអានេះមិននេះ បាទហើយខ្ញុំក៏រីករាយឃើញអ៊ំស្រីគាត់មានកម្លាំងកំហែងមកវិញអញ្ចឹងបាទហើយអញ្ចឹងបងប្អូនស្ដាប់សម្ដីពិតរបស់កូនប្រុសរបស់គាត់ពូទូចដែលគាត់និយាយថាម្ដាយរបស់គាត់បានធូរស្បោចអញ្ចឹងបាទខ្ញុំគាត់បានធូរស្រាលពីជំងឺហើយបានធូរស្រាលពីជំងឺប៉ុន្តែមិនមែនថាជាទេ បាទពុកម៉ែបងប្អូនដោយសារម្សិលមិញនេះនៅពេលយប់ហ្នឹងគឺមានភ្លៀងនៅខេត្តតាកែវរស់នៅណាព្រះវិហារគឺភ្លៀងខ្លាំងណាពុកម៉ែបាទដោយសារភ្លៀងកក់ខែហ្នឹងហើយផ្ទះរបស់គាត់អញ្ចឹងផ្ទះដូចហើបហើបហើយនឹងតសកាដីពុកមានកាដីស៊ីមានអីចឹងណាហើយពេលភ្លៀងមកពិបាកក្នុងការសម្រានអ៊ំស្រីពីរនាក់ហ្នឹងទទួលអញ្ចឹង គាត់អត់បានសម្រានទេយប់មិញដោយសារសាច់ទឹកភ្លៀងពេកពីអ្នកម្ដាយកូនលើប្រហែលជាម៉ោង11យប់ទៅហើយបាទខ្ញុំបានខលទៅលេងគាត់ឃើញពីអ្នកម្ដាយកូនអង្គុយសង្កត់នៅក្នុងផ្ទះបាទរហូតដល់ម៉ោង ហើយយប់មិញភ្លៀងដេកគ្មានបានទេបាទបាចពេញផ្ទះនេះស្ថានភាពអ្នកស្រុកស្រែតែប៉ុណ្្នឹងឯង បាទចំពោះការហូបចុកវិញគាត់ពេលគេឲ្យគាត់តមកគេអត់ឲ្យគាត់ហូបសាច់ច្រើនទេហើយ គេឲ្យហូបតត្រីត្រីអញ្ចឹងហើយបន្លែវិញគេឲ្យទិញបន្លែដែលមិនមានជាតិគីមីពុកម៉ែមិនមានជាតិផ្អែមបាទហើយអញ្ចឹងពូទូចគាត់ព្យាយាមទៅទិញបន្លែដែលមិនមានជាតិគីមីជាបន្លែព្រៃបាទដើម្បីយកឲ្យម្ដាយគាត់ស្លហូបណាបាទសូមជួយទៅមើលវីដេអូបន្តទៀតពុកម៉ែបាទទិញបន្លែច្រើនបងប្អូនទាំងអស់គ្នាបាទបន្លែនេះទិញឲ្យច្រើនបន្តិចដោយសារតែ គេអត់សូវឲ្យហូបបាយចាំបានស្លដាក់បន្លែឲ្យច្រើនហើយបន្លែផ្សារក៏ហូបបាត់បានទៀតអាហ្នឹងសិតតែបន្លែព្រៃទាំងអស់ទៅពុកម៉ែបងប្អូនបាទដូចជានេះជាដើមផ្កាចហួយជាដើមដូចជាស្លឹកព្រៃជាដើមដូចជាអំជាដើមបាទចំណែកឯមនុស្សហ្នឹងគឺហូបសម្រាប់គាត់គ្រោះក្នុងក្រងនោមចេះហូបទៅពុកម៉ែបងប្អូនតែផ្កែផ្កែខ្ញុំកុំសូវដឹងដែរក្រហើយជំងឺច្រើនមុខទៀតនឹង យកមកឯកច្រើនមុខសម្រាប់ម្លេះទេបាទវីដេអូនេះខ្ញុំមើលហើយខ្ញុំមានអារម្មណ៍ថាពិតជាអាណិតបងតូចដែលគាត់មានពីរនាក់ម្ដាយកូនអញ្ចឹងណាហើយគាត់ជួបនៅក្នុងព្រៃ
bà hay rồi này con ông phơi giống tập pin này mà đại cố hay về là còn viên chứng ngữ tràn tiết là mỗi khi này chỉ phía có viêm sợi van cục còn tại sao sọc phơi giống còn bọc cọp chỉ muốn bọc cọp và là bò lục rễ giống là phục mái và bắt tay là lời đi tại sao miền là ca chlong chứng ngữ của phê mấy tràn nó còn là bàn tử lục rễ nó tới còn chụp lụa tới là lời đi tại sao qua đã bán phục mai bóng phô đại quân ở nơi cao của tế nâng chui thì thảo can tình chui chứ nằm bây tục chui mà mơ mà đái con ba hay có miền phục mai còn là còn đại luôn nơi xa đó làm rách cả bán nhà lôi mà tam dạ nhóm tình chui chẳng bây giờ tập nhà con chẳng đá ba đại xa nhóm thời tư tế con bèo hiếp nâng nhóm thời lăng tư dục ngay xa môi đi nhóm thời dọc lối ở sập rồi chôn dương đại quan ở luôn nơi cao vật tế mà tập trung một đại quan vật tình tuôn ta mà đây là đặt việc phục quan chẳng đại quan nhà ta mà dạy nhom mà tập trên nhom mà thử tập trung quan tu cho đôi chia mà đại quan nơi thằng ngày thì sang tập mũi đi phục mai mà nắng ngày rong trăm tết xuân à tập ngọc này phục mai bóng phôn ba hai complex bóng phôn chui cho subscribe channel YouTube của nhom nè mũi phong bong phôn ha chỉ biết bong phôn cho nhà cần đắng bong phôn ba bong phê bong phôn cho nhà cần đắng tới phê nhom upload video thay tới phục mai bong phôn nâng tập tu ban video nâng môn kê ba nâng ngày complex tết xuân à tập ngọc này ba đây là tập tập hiệp chỉ luôn là nhom từ đất do nơi nào xe phôn tu ba nâng tập tu sụp tụng mà đại quạt phong ba xong học côn sụp group ly phục mai ba subscribe ខ្ញុំ អ្នក មួយ ផង និង ចុច រូប កណ្ដឹង ផង ដើម្បី ទទួល បាន នៅ វីដេអូ ថ្មី ៗ អំពី channel របស់ ខ្ញុំ បន្ត ទៀត ពុក ម៉ែ បងប្អូន បាទ